ហើយជាលទ្ធផលនៅថ្ងៃនេះគឺភាគីនីមួយៗបានពន្យល់អំពីបំរែបំរួលនៃលក្ខណៈវិនិច្ឆ័យរបស់ខ្លួនរៀងៗខ្លួនថ្មីត្បិតតែក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអរបានធ្វើបទបង្ហាញពីបំរែបំរួលនៃលក្ខណៈវិនិច្ឆ័យចំពោះប៉ុន្តែភាគីនីមួយៗគាត់យកទៅសិក្សាបន្ថែមទៀតថាថ្ងៃនេះគាត់បានគណនាចេញទៅតួលេខរៀងៗខ្លួនអ្វីដែលជាតួលេខបឋមដែលយើងទទួលបាននៅក្នុងកិច្ចប្រជុំថ្ងៃនេះ គឺពីគីតំណាងកម្មកូនយុជិតគាត់ស្នើសុំការចំនួន10,000 ដុល្លារសម្រាប់ឆ្នាំ2025ដែលឡៃសម្រាពីគីយុជុគាត់ស្នើសុំឡើង1ដុល្លារសម្រាប់ឆ្នាំ2025នេះគឺជាជំហរបឋមដែលយើងបានទាំងអស់គ្នាថានៅពេលដែលមានកិច្ចប្រជុំជាបន្តបន្តទៀតគឺគោលជំហរនេះអាចត្រូវបានសម្របសម្រួលហើយនឹងពិភាក្សាគ្នារវាងពីគីនីមួយៗដែលអាចពីគីខ្លះនឹងកើន ពីគីខ្លះអាចនឹងសម្រួលបន្តចំណុចវិញតាមស្ថានភាពជាក់ស្ដែងនៅពេលដែលគាត់ស្ដាប់ហេតុផលរៀងៗខ្លួនបាទនេះជាកិច្ចប្រជុំជាលទ្ធផលនៃកិច្ចប្រជុំ